Thank you.
Thank you.
ជ័យជំនះដោយឯកឆ័ន្ទជ័យជំនះក្នុងការប្រកួតនៅពេលនេះបានទៅលើបងប្អូនក្រហមសរសើរក្រោយចប់ការប្រកួតមានការសុំអភ័យទោសរវាងគ្នានិងគ្នាបងអូនសុំទោសបងបងក៏ទទួលការសុំទោសពីបងអូនហើយយើងនឹងអត់មានឱកាសជួបគ្នាថ្ងៃក្រោយទៀត